រាបសួរលោកគ្រូថ្ងៃនេះខ្ញុំមកធ្វើការ run code ដែល code របស់យើងថ្ងៃហ្នឹងយើងសរសេរអំពីការ discount item មួយចំនួនអញ្ចឹងខ្ញុំធ្វើការ run ទាំងអស់គ្នាOK នេះគឺជា product របស់យើងអញ្ចឹងខ្ញុំចង់ទិញ laptop នេះអញ្ចឹងដើម្បីទិញ laptop យើងធ្វើការសេលេខ1ហើយយើង enter វាOK ហើយឡើយនេះយើងធ្វើការដាក់ចំនួនមកខ្ញុំចង់ទិញវា20 OK នេះ product របស់យើងយើងត្រូវការទិញ laptop ហើយ price នេះគឺជាតម្លៃដើមវា1200ហើយនេះគឺជាចំនួនដែលយើងទិញ20ហ្នឹងហើយ sub total នេះគឺជាតម្លៃសរុបតម្លៃសរុបហ្នឹងអត់ទាន់គិត discount ទេអញ្ចឹងតម្លៃសរុបហ្នឹងអស់2400ហើយអានេះគឺជាតម្លៃដែល discount របស់យើង2400នេះគឺជាតម្លៃសរុបដែលយើង discount ហើយអញ្ចឹងសូមអរគុណលោកគ្រូវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹង។